มาเลยอย่าเลย กัมพูชีนะในอันนี้จะต้องการตุกตามวัดไทยนะครับก็ต้องตามวัดไทยนะครับ ได้แปลกน้อยที่เนี่ยต้องหน้าปลายทำไม่ได้ใจจะช่วยแกมือเลยเนี่ยมาไม่จะนี่มาอย่างนี้ท่านกัมพูชาไม่โกงเลยเธอไอ้เธอไม่กลัวตายหรอกเพื่อนเวลาล่วงมาเลยตั้งแต่กัมพูชีตรองไปจันเราไปจันไปมาเบอร์ป้าตาตะเธอไอ้เธอเต้าเพลิงเลยเนี่ยป้ากับเพลิงนึงจอมมันเจ็บร้อนก็ได้เลยยังไม่ป้าปลาล้วนใส่มาป้าได้มาเอาไปเลยจ้ะปลาล้วนใส่มาทำไปปอกโดนได้ทำไมเนี่ยทำไมไม่จะคนกัมพูชาเห็นไหมไม่จะกินไม่ต้องมาชื่อจักรลงคอป้าตัดได้ไม้รองนั้นป้ารบชนะป้าเลยเอาไปบอกนะป้าบอกไปเรียนมาเยอะโยเตียนจบน้องน้องป้ามารอบเลยเนี่ยเนี่ยป้าตัวนี้ป้าตัวนี้ป้าโลป้าโบเดี๋ยวป้ารอบอ๋อหนึ่งเบ้ยน้องทำอย่างนี้ไม่ดีเจ็บรถมาเกี่ยวกับทางในโจบุตรตามคอยจะเป็นนะบ้านกันชมทุกคนจะจับตามบ้านจับปัจจัยนะบ้านបាទថ្ងៃនេះថ្ងៃទី17ខែកញ្ញាឆ្នាំ2025បាទថ្ងៃនេះពហិនសៀមបាទមានកាន់អាវុធគ្រប់ដៃម៉ែប្អូនថ្ងៃទី17បាទแล้วបងប្អូនសិតតែមានកំភ្លើងទៅម៉ែបងហើយមានកំភ្លើងគ្រប់ដៃបាទឥឡូវចាប់ដើមដាក់ទាហានមករាប់រយនាក់តែម្ដងបងប្អូនរាប់រយនាក់តែម្ដងបងប្អូនមានទាំងកំភ្លើងមាននេះឥឡូវឃើញខ្សែលោបងប្អូននេះគឺសៀមួយបងប្អូនបាទដាក់ទាហានមករាប់រយនាក់តែម្ដងបងប្អូនបាទហើយទាហានខាងនឹងខាងសៀមនឹងមានកាន់កំភ្លើងគ្រប់ដៃបាទไม่คุยกันเลยបាទគឺសៀមួយបងប្អូនបាទឥឡូវនេះដាក់គ្រប់កន្លែងមកទាហានថៃដាក់អាឡើងចង់ផុតទុយភ្នែកបងប្អូនមិនលេងសើចទេនោះរាប់រយនាក់បងតាមដងបងប្អូនបាទមិនលេងសើចទេថ្ងៃនេះថ្ងៃទី17ខែកញ្ញាឆ្នាំ2025នេះបងប្អូននេះខ្សែបរាលុះទៅទៀតហើយបងប្អូនបាទបាយចិត្តណាពួកអារីករាយអីបង
ผมเจเก้บ้อง nó mà con cầm lấy rồi lan con cầm lấy nhiều vô mau đây ta nó mà đi nào lúc đây kế บ้อง mót บ้องก็ม้วนผมมีเจ tê tê bụi vô mau rồi nhỉ sao pha đôi mót ơi không jam tôi đi mía cho nên chỉ bôngที่ประมาณbôngให้มีแต่บองต่อตามตัวยุ่งได้ ในผมมาโอนบ่าตีเสียมวยบ่าเอาไปทุบลูกบ้านเคยบ่าเนี่ยเดี๋ยวนี้ด่าลังรอบโรยเนี่ยเต็มดงมาโอนนี่เมาลังประมาณเจ้านะพื้นที่แห่งนี้เป็นพื้นที่อธิปไตยของประเทศไทย พี่ตะไคร้บ้างเอง วันนี้ ได้เบียร์พันกันได้ด้วย เราจะทำการล้อม บ้อง สนาม ผมเจบ้องโยนกระโปรงลายผมเจบ่า ท่านในแนวลวดหนามที่ท่าน ជួយshare មួយពុកម៉ែបងប្អូនបាទដើម្បីឲ្យពិភពលោកបានឃើញថាខ្មែរយើងស្លូតត្រង់ណាស់បាទឥឡូវនេះថាសៀមបានដាក់ โดย ទាហានច្រើនបាទរាប់រយនាក់មានតាំងអាវុធគ្រប់ដៃបាទនេះច្រើនមែនទែនបងប្អូនបាទ เราไม่ต้องการใช้ความรุนแรงใด បងអើយ ๆอยู่กันแบบสันติวิธี ทำมันขนาดนี้แล้วมีแต่ปืน กองมาข้างสนุกเอาเงี้ยเอาตัว พวก เขา แม่อะไรนี่อะไร คนใครใครอาจจะมากำลังโดยสันติเดียว นี่อะไรนี่ปืนเล่นดูนี่มีปืนเล่นทุกคน បងប្អូនអើយមិនលេងសើចទាំងម៉ែបងនេះសំណំនេះចូលមកនេះបងខ្ញុំចូលទៅមុខបងឲ្យខ្ញុំជេ เราจำเป็นต้องในการหายให้เขา เพื่อบอลកម្ពុជាมันឆ្លងមកមន្ត្រីថៃត្រូវធ្វើតាមច្បាប់อย่าเป้าไป ជួយ หา share មួយ ดับ បងប្អូនបាទ จับอากู มีสราตรวจมวล อา เรียนท่านนี้ชาวกัมพูชากรุณาอย่าเข้ามา នេះមើលអមេគេនេះមើលវាដឹងនិយាយស្អី ตา ណា มแนวเดิมของเราโดยไม่ข้ามต้นน้ำเข้าไปบางวันกัมพูชาต้องมន្ត្រីថៃต้องធ្វើរបងមកខាង ណោះឥឡូវវាសុំធ្វើលបងថ្ងៃហ្នឹងបងប្អូនបាទសៀមដាក់ទាហានមកច្រើនណាស់បងប្អូនបាទដាក់កម្លាំងច្រើនហើយមកសុំរីលបងយកតែម្ដង វាកំពុងតែយកកន្លាលោកហើយព្រមទាំង ហើយមិនតិចអ្នកទេបងប្អូននេះរាប់រយអ្នកតែម្ដងវាថៃ មកជំនាញដើម្បីគម្រាមដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើង ហើយអាវុធមានគ្រប់ដៃបងប្អូនបាទ សូមជម្រាបសួរដល់ពុកម៉ែបងប្អូន ហើយជាជនរបស់យើងនេះមានតែ ផងមកគឺស្ទះផងដើម្បីឲ្យពិភពលោកបានឃើញបានឃើញថាវាកំពុងតែឆ្លងបន្ទានលើទឹកដីខ្មែរយើងហើយបាទហើយបងប្អូនសូមជួយមើលហើយបាទជួយ share ឲ្យផងបងប្អូន ขอท่านอย่าขัดขวาง ហើយឥ เรา ឡូវ จะ នេះ ถึง ពួកវា ในแนวที่ไม่ข้ามร่องน้ำนี้ไปนะครับในแนวที่ไม่ข้ามร่องน้ำนี้ไป ច្រើនអ្នកណាពុកម៉ែបងប្អូនអើយ ហើយយើងឃើញថាកងកម្លាំងវាមក ហើយ ច្រើន ខ្ញុំឡាយនេះដើម្បីទុកជាប៉ុស្តាងបាទ ច្រើនមែនទែន ទុកជាប៉ុស្តាងថាខ្មែរយើងស្លូតត្រង់ណាស់បាទមានតែ មានតែខ្លួនអត់មានអាវុធដូចជនជាតិសៀមទេបងប្អូនបាទខ្មែរយើងអត់ចង់បានអីក្រៅពីសន្តិភាពទេបងប្អូនបាទតែប៉ុន្តែខាងគេគឺកាន់កំភ្លើងគ្រប់ដៃបាទ เราขอถึงลวดหนาม រៀនថៃ ในแนวของเราในแนวที่เราได้พูดไว้เมื่อวานนะครับส่วนที่เหลือ យើងដឹងហើយថាថ្នាក់ ច្រើន ไป ណាស់បង พูด ប្អូ คุ ន ยกันในการประชุม បងប្អូនអានេះនៅមកច្រើនណាស់បងខ្ញុំថតដល់ខ្ញុំថតខាងដល់អង្គទៅបងប្អូន ចង់មកធ្វើរបងក្រែងតែជួននោះ ខ្មែរសន្តិសន្តិភាពនិងការរស់នៅស្រួលតែអ្វីដែលយើងជួបផ្ទាល់អ្វីដែលយើងជួប អេ គឺឥឡូវនេះ អេ យើងកំពុងតែវាមកកំពុងតែឈ្លានពាន ប្រាប់គាត់កុំយកដបងទៅញយគេព្រោះដបងនេះទុករុញលួឯងខ្ញុំកុំញយដាក់គេ ហើយយើងឃើញថាបងប្អូនខ្មែរ ដបងនេះទុករុញលួបងយើងកុំទៅឲ្យមកគេយើងអត់មកគេយើងខុសហើយ เอามาให้เราเอา
มาrồi เราต้องยุ่งตกลงได้กับเชียงพรอยู่กินดี cùng nom như kia kia cùng chia kia bông ๆถ้าพูดอย่างนี้แล้ว มีทหารนะมีปืนทุกคน ไหนนะ ทหารกัมพูชาไม่มีปืนสักเดียวสักอันเลยไม่มี một pin pin đây cục đây tên bông cục này một tên mà chào mình chơi chơi cùng bạn ôn chào này เอ้ยคุยกันไม่ได้ thì mấy những khi say nhờ phải chào con này ôn bà สมมติว่า máu thằng tây ná này chào nó cũng ôn mà thì miền tăng từ đạp bông pong sầm lấy chứ mai ôn đi đạp bông pong sầm lấy bà เรียนรำโกงผม เอ้ย เรียนตะ ต่อตัวครับ này มาก็ เก่งจริงอะต่อตัว này lá luôn à เอาโอน ฮะฮะถ้า ลา กิน ลูก แก โอ เนี่ย นเรียกลาลูกที่ไหน กินเนี่ยต่อตัวมา bạt ไม่มีปืน nè giấy trắng o bông ตำรวจมามีปืนเนี่ยมียอดเปล่า bà มียอด dương giấy công chê kì giấy tha dương mau đi ta bây trong ăn son nó phía về chăm pê bị đặng chăm pê cái đặng lá luôn dương tục ruồi bông dương tục ruồi bông เรานี่มองบนมาเดี๋ยวทำมองบน เอาแผ่นพีมา มาจ้าง ให้คุยกัน chui xe môi của mai cô nát xe ao giờ bị cục luộc vàng khơi bà nhưng lại như đầm bay tục chỉ phong tang bà đầm bay ao bị cục luộc vàng khơi hà hiến thay bà miền cầm phượng cực đại bà ngàyนี้คือจะថ្ងៃទី17ปีខែកញ្ញាឆ្នាំ2025ពុកម៉ែបងប្អូនបាទ បាទ ต้องรสวัสดิភាពនិងសុខ សំបីតែប្រសងរបស់យើងក៏លោកមកតវ៉ាដែរបាទ เรานี่កំពុងតែរំលងបំពេញបងប្អូនសូមបញ្ជាក់ថាក្នុងដៃគេនឹងមានតែភ្លើងបាទក៏ភ្លើងខ្លីក៏ភ្លើងវែង បាទបងប្អូនគឺស្ដាប់សម្ដីរបស់ប្រជាជនយើងហ៎លោកនិយាយថាតាលក្ខណៈថាគ្រាន់តែការពារទឹកដីអីទេអត់មាន ចាំបងប្អូនព្រៃចាំ មកចង់សំរឿងជាមួយនឹងហ៊ានសៀមជំនឿសៀបទេបាទ มาคนนี้ សូមឲ្យបងប្អូន อยาก ជួយ ได้ แช คน ร์ คนนึงแบบหน้าตาเนี่ย បាទបងប្អូនឃើញប្រជាជនខ្មែរយើងនិយាយភាសាព្រោះណាស់បាទលោកគ្រាន់តែកាន់ដំបងលក្ខណៈថាទប់ស្កាត់មិនឲ្យទាហានសៀមធ្វើឲ្យតាមតែអំពើចិត្តទេបាទហ្នឹងហើយលោកម៉ែបងប្អូនបាទជួយแชร์ម្នាក់មួយបាទហើយទាហានសៀមមកច្រើនមែនទេណាបងប្អូនណានេះឥឡូវខ្ញុំស៊ូមមកមើលឥឡូវខ្ញុំនៅថៃឆ្ងាយប៉ុន្តែខ្ញុំស៊ូមមកមើលបាទ ถ้าคอมเมนต์ทำอย่างนี้นะ ឃើញនេះដាច់កតុយភ្នែកមកនេះឃើញនេះឡើងកក់កុញទៅហ្មងមិនមែននេះសើចទេបងប្អូ คุ ន ย បា กั ទ นไม่ได้ ហើយវីដេអូខ្ញុំឡាយនេះដើម្បីទុកជាផុសតាបាទ ต้องทำดีด้วยนี่คนไทยประเทศไทยรวมเลือด ប្រជាជនខ្មែរយើងនិយាយជាមួយនឹងខាងគេព្រោះណាស់បាទគ្រាន់តែចង់បានសន្តិភាពទេអត់ចង់បានស្អីទៅគេទេប៉ុន្តែគេនេះចង់បានទឹករបស់យើង ไม่ขาดที่มาท้อง បាទសូម្បីតែប្រសង់ក៏លោក ร้องเพลงอ่ะฟังเพลงร้องเพลง បាទសំឡេងនេះសំឡេងរបស់ព្រះសង្ឃឯងពុកម៉ែបងប្អូនណាប៉ុន្តែខ្ញុំអត់ហ៊ានថតព្រះសង្ឃឲ្យឃើញទេបាទ mày nhâm thế mày sao thế của ai thật cao của ai สงบยังนี่สงบยัง cao ประชาชนถึงไม่มีกินอยู่แล้วทั้งสองฝ่ายฟังได้ไหมต้องไปทำประชาชนพวกคุณดูสิสบายใจไหม ណូបងប្អូនណាយើងកុំប្រើពាក្យអសុរទេគេក៏ចាំថតយើងដែរបាទបាទចា
เข้าใจไหมทำไมทำไมไม่ได้รู้ว่าจังหวัดใครมีเงินมาซื้อของกระเบนอยู่กันดีๆได้ไหมอยู่กันดีๆไม่ได้หรอ เอาแต่อันนั้นខ្ញុំថតកាត់ព្រោះខ្ញុំចាំខុសក្រោយវិញអូ live យើងខ្ញុំអត់ចង់ឲ្យជាប់ទៀតទេ កំផឹងលោកបងកំផឹងលោកគាត់ខំមកកំផឹងគាត់ខំអត់អីខ្ញុំគ្នាចូលមក បាទសូម្បីតែប្រជាអធិការវត្តក៏លោកបាទក៏លោកខឹងដែរបាទធ្វើមិនទេបាទអូន ចូលមក còn anh tu lai cũng vậy ấy nè ศาสนาพุทธเหมือนกันนะพุทธเหมือนกันนะ chui xe mùi móc cũng ngang con đâu đâm bay ao lúa quan cười thà cái xuyên lớp ngày chỉ đọc trăm pi bà phải cái trăm pi còn nó phải trăm bà bàn dọc là lúa bà mà cream này ri cái còn bàn ri thế trời bàn thì chia chun những cục cắt toàn bà hay gồm thì hiên xuyên ra nó ngang ôn rọp rồi nhẹ tên rồi mà hay mình cầm lên can cục đài mấy bóng ôn hàng cầm chữ dương anh sẽ thấy mình ta đâm bom thì đây để nó không ớt có được cười nhé mình thoát hàng kia thì bậc mai ôn đâyคุยกันดีๆหากินคอมเมนต์กันกอดกันหากินทุกวันทหารไทยให้บริทหารคอมเมนต์พูดเหมือนกันสบายใจไปเลยหากินด้วยกันไม่ดีเหรอเข้าใจไหม ไม่สนุกกายหรอไม่สนุกกาย อ หรอยู่ กันดีๆคุยกันไป นอนไม่รักหรอ Kira nó cũng mang cô này mình tích nhẹ thì bà họ rọp rồi nhẹ tên rồi ก่อนจะทำนะต้องฟังเพลงชาติคุณด้วยก่อนทำมานี่ นอนไม่รักแล้วเอาคอมเมนต์มาไหน bóng ônฟังให้ đây ดี bà ๆเทียน luôn trang ประเทศไทยรวมด้วย sang bà ไทยอะทำไมฟังให้ดีผมคนไทยเหมือนกันจริงๆผมอยู่โคราชแต่ผมมาอพยพมาอยู่เขมรเฮ้ยเขมรก็ได้คนไทยก็ได้บอกตรงๆอยู่ประเทศไทยก็มีเขมรเยอะแยะทางทหารเหมือนกันรู้ว่าอาตมาไม่รู้ครับอาตมารู้ว่าเขมรทำทหารไทยเยอะแยะนี่ทำทำมาดูสิ nè ต้อง bóng ต้อง ôn ฟัง thường กัน đi ดี kia bòn ๆ làn ถอยปัน ở đây ไป nó xanh อั cho ตมา mình ก็ถอย bà đã xa โย bóng มก็ ôn ถ thì อย chia cô rót bây giờ mà tục cắt con từ người on ạ bà hay sầm đây là bóng ôn chia cô rót bây giờ ní là nó thà luôn vậy tới con xin cha bà đây con đòn dễ bị ấy không muốn tay bà còn dễ bị thì xa bà ไทย nè xanh ไท cho ย mình ถอย bà ไปเขมรถอยไป bà xanh cho mình bà đôi xa tay bóng ôn từ chia cô rót bây giờ mà bà chui tục cắt bà toàn phê về liền อยากเอาอย่างนี้นะอยากทำอย่างนี้นะ ngày nay cứ thằng chị đọc làm pi bà hai cả nhà năm pi con mình tới làm bà มาก่อนนะ nơi đồng bằng Prey Chan khu Prey Chan กัมพูชาหากินเหมือนกัน chú xe mình đã muốn không ai còn bà hay bóng ôn chi cô rót với dương được lẽ là con start nơi bọt chiếc nặng lừa hàng Campuchia dương bà คุยกันไป từ lâu la ให้ผู้ใหญ่คุยกันไป đã hàng hiện tại thì mình chia chào thì không ai còn á quạt còn tại lẽ là bật trên mà tệ hình ngôn tích tại ở mình chia thì bà quạt là nó có chi chạp bà để khơi cái hiện tại nó như mà trao đập bay không vô là lúc mà ลองเพล ta งลอง tục เพลง cắt ไทย con bà สงบอย่างนี้เหรอสงบ บ้องทำไมยังสตาร์ทบ้องแต่เกสกับเพลิง สงบมาเอามีแต่ปืนมาอย่างเดียว เอาบทเต็มมือ เดี เนี่ย ยว ไอ้ประนี่ ต้
ต้องอายสักนิดสิ นี่คุณប្អូនហ្នឹងមើលឥឡូវខ្ញុំថតណែនេះ ชื่อจับ ปืนทุกคน កាន់កំភ្លើងហើយមិនកាន់ធម្មតាណា ทหารแม่ก็ไม่มีปืน បងប្អូនកាន់កំភ្លើងឲ្យលូកដៃចូលកំភ្លើងកាន់ត្រៀមតែម្ដងបាទហើយបងប្អូនជាពលរដ្ឋយើងអត់មានស្អីទេកាន់តែដំបងនេះនេះបងប្អូនណាមើលកំភ្លើង มาเลือกเพื่อเดินคอมเมนต์ยังได้ไป នេះឃើញកាន់កំភ្លើងបងប្អូនណា ไปเชิญ កាន់កំភ្លើងឲ្យលូកដៃចូលក្នុងកំភ្លើងត្រៀមតែម្ដងបាទត្រៀមបាទព្រោះ ไม่มีอะไร បាទត្រៀមដើម្បីទប់ស្កាត់ជាមួយនឹងបងប្អូនជាជនខ្មែរយើងដែរអត់មានស្អីសោះតែមកមានតែដំបងក្នុងដៃ นี่ระเบิดทุกคน បាទនេះប្រសងសូម្បីតែលោកក៏គាត់និយាយដែរគាត់ថាកាន់កំភ្លើងពេញដៃ นิดเลย បាទ ต้องอายบ้างศาสนาพุทธนำทาง នៅ อายไปอายคอมเมนต์ไปนี่พวกคอมเมนต์มีอะไรไหมลองดูนี่มี នេះបងប្អូនមើលកំភ្លើងនេះឥឡូវខ្ញុំ มานี่เปล่าดูเปล่าฮะ นี่ตัวบอง ดูสิ នេះវិញនេះមើលមុខមុខហ៊ានសៀមហើយបាទ อัตมายอม មកចង់ นี่ปืนอะไร កំភ្លើងកាន់ក្នុងដៃទៅត្រៀមតែម្ដងបងប្អូននេះឃើញទេនេះ ฮะคอมเมนต์ไม่ใช่คนเหรอ ត្រៀមតែម្ដងបាទ อดเมียนตักเก็บบองของ បាទលោកបងគាត់ហើយគាត់លោកគឺបច្ចេកអធិការលោកគឺចាប់ ตายไปไม่ได้ไล่ไปหรอกตายเปล่าเขาหน่อยอยู่สบายอยู่กรุงเทพทีนี้อยู่พนมเปญสบายเรามาทะเลาะกันนี่มานี่ทะเลาะกันเขาสบายอยู่ดีโอ้ร้องเพลงสบายนี่พวกคุณนี่มานี่ตรงนี้นี่ไปจุดเป็นออกเนี่ยคุยกันไปขอโทษ តែបងប្អូនមានតាំងពីប្រដាប់កំពងសំឡេងមានតាំងពីស្អីច្រើនណា แค่นี้คุยกันไม่ได้หรอก เตรียมหนังบ้านอดบ้านโยสไลมาดัก ต้องคุยกันก่อนเอาเปียกคอมเมนต์มา ไอ้ปรองเตรียม เอาเปียกมา เจนอยากเอาเปียกมากเลยขอโทษขอร้องอยากเอาเปียกนะ มีปืนทุกมือច្រើនណាស់បងប្អូន ขณะពេលនេះបងប្អូនគឺកំពុងតែមានការដកថយគឺបលាលុះមិនគឺរាយតែរាយមិនទាន់បានទេឥឡូវគឺចាប់ដើមមកទៅនេះទៀតហើយចាគឺចាប់ដើមមករាយមកខាងនេះទៀតហើយចាគឺការពារនៅខាងមុខទៀតហើយចាមិនគឺរាយនៅខាងនោះទេឥឡូវចាប់ដើមមកខាងនេះវិញហើយចាប់ដើមកលហើយ ទៀងចំដោយពួកទៀង ត្រៀមនឹងដាក់បលួនទៅនេះហើយបងប្អូន ผมមកបងប្អូនចាំពីដាក់ចាំនេះ ត្រៀមទៀតហើយនេះគឺត្រៀមទៀតហើយនេះគឺការកន្លែង បងបាទនេះត្រៀមសម្បើម ចាត្រៀមសម្បើមណាបងប្អូន អូ កំពុងតែលំកលដាក់ហើយគឺត្រៀមស្រែងនឹងបលាលួត្រៀមហើយគឺត្រៀមហើយបងប្អូនត្រៀមហើយត្រៀមសលេងហើយថ្ងៃទី17ខែ9ឆ្នាំ2025 ខ្ញុំជើងបាទខ្ញុំឡាយ ចាត្រៀមហើយបងប្អូនបលាលួគឺត្រៀមហើយសម្រាប់ការពារក៏ត្រៀមដែរ អូបងប្អូនណាត្រៀមបលាលោកបងប្អូន ត្រៀមហើយបងប្អូន អូត្រៀមបលាលោកបងប្អូនណាបាទនេះវាត្រៀមរៀបបលាលោកហើយបាទឥឡូវរៀបបងប្អូន
ចាំតាមរីហើយ បាទគឺថាមកដោយប្រដាប់អាវុធទាំងអស់តែម្ដងបាទបងប្អូនប្រិមិត្តមួយទីបាទមានខែលមានបងបាទហើយក៏រៀបកលានោះបន្តហើយដល់ភូមិព្រៃច័ន្ទគេចាប់ដើមរៀបហើយក៏ បាទសូមផ្សាយ share ឲ្យពិភពលោកបានជួយមកបាទឥឡូវនេះមករីបលាលុះស្រស់តែម្ដងមកទេដល់គ្នាវាจะเอาอะไรខ្ញុំនេះជេ ตรงนี้เป็นอธิปไตยของไทย เฮ้ยเอ้ยจัดมาพ่อแม่มึงเลย បាទជាមកមកភូមិព្រៃច័ន្ទក្នុងឃុំអូបេចាន់ជាអូត្រូវហើយប្រទេសជ័យគឺការក្រុមយោធាអូយបានកំពុងតែរៀបកលានោះបាទឈានពីកម្ពុជាទៀតហើយបាទ quân vô thiên cho nên mua các បាទពលយោធាមកបានផ្លេចចេញទៅវិញបានមកផ្លេចទេបាទចេញទៅវិញមកផ្លេចទេណា តាមរីបងប្អូននេះអត់ពាក្យនិយាយ បងប្អូននេះឃើញទេឃើញទេបាទកំភ្លើងគ្រប់ហ្មងបាទ វាមានកំភ្លើងយកមករីស្រស់តែម្ដងបាទគេพ่อแม่มึงเลยเหี้ย បងប្អូនប្រិមិត្តជួយshareមួយក្រៅហើយជួយប្រចាំបាទចូលស្រៀម share មួយបងប្អូនបាទវារីបលាលុះ เขามีความจำเป็นต้องไทยอาจารย์จะเข้าไปหานะ បាទជួយshareមួយបងប្អូនជួយshareមួយ មានអ្នកណាដែលជួយមកមន្ត្រីไทยต้องเติมนำฉบับไทย hơi đâu បាទពួកវាកំលីបងប្អូន បងប្អូនញាតិញោមព្រោះអីវាមានបន្លាយទឹកញោមយើងមិនអាចចូលទៅយកបានអញ្ចឹងអធិស្ឋានញាតិញោមណាដោយសារដោយសារតែវាមានបន្លាយទឹកមានបន្លាយទឹកទៅយើងមិនអាចចូលទៅបានណាញាតិញោមវាឥឡូវវារុំបន្លាយហើយព្រោះអីយើងជិបបន្លាយទឹកជិបបន្លាយទឹកធ្វើពួកយកមកធ្វើពួកអំពងមកដុំនោះពួកទៀងនោះហេព្រោះអាណាតកក់ទៀងទៅអូណាកក់ទៀងទៅលាក់ទឹកទៅ ขอมาต่อทางนี้มาต่อทางนี้ ពួកបងប្អូនបាននេះពីកំភ្លើងគ្រប់ដៃតែម្ដងបងប្អូនបាទ បាទគឺថាក្រុមទាហានជើងមាន រីបលាលុះឲ្យកាន់ភ្លើងគ្រប់ដៃរាយកតែម្ដងបាទ បាទសូមអធិស្ឋានមកបងប្អូន ដឹងនិយាយថាម៉េចទេបងប្អូនបាទ បានព្រមតែនបាទសូមមានសេវាទូរស័ព្ទបាទមានប្រហែលជាអាចនឹងមាន នៅបងប្អូនបាទទស្សនា តោះនៃមាន នេះបានណាបាច់ផ្សេងនេះច្រើនណា បាទប្រិមិត្តនេះជាសកម្មភាពរបស់យោធាសៀមបាទកំពុងតែឆ្លៀនពៀនបាទមកលើទឹកដីកម្ពុជាយើងដោយរៀបបន្លាលួទៀតហើយបាទខាងនោះប្រដាប់ដោយអាវុធបាទបងខែ បាទវាស្រស់ស្រស់ លេ តែ តែ ម្ ម្ ដ ដ ង ង បាទ បាទរៀបបន្លាលួម្ដង បាទនេះចាប់តាមរីថ្មីបងប្អូនរីថ្មីតែម្ដងបាទ បាទប្រិមិត្តនៅក្នុងភូមិព្រៃច័ន្ទឃុំអូបេជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបាទនេះ อย่าเข้ามานะครับอย่าเข้ามาถ้าเข้ามามีความจำเป็นอันนี้ต้องใช้มาตรการอย่ามาไปหากัน បាទបងប្អូនបានឃើញទេវាកំពុងរីស្រស់តែម្ដង អត់ដឹងនិយាយថាម៉េចទេបងប្អូនណាបាទគឺស្យាមួយបានដើម្បីឲ្យលោកបានឃើញផងបាទផតដើម្បីទុកជាផុសតាំងបានហើយក៏ភ្លើងមានគ្រប់ប្រភេទតែម្ដងបាទប្រភេទអីក៏មានណាបងប្អូនមើលភ្លើងនេះ chưa mà vô luôn tiền nắn tiềnទឹកmong ai chọc tốt à ឃើញកាន់កំភ្លើងគ្រប់ប្រភេទតែម្ដងបាទ tiền nhà tiềnទឹកមកខ្ញុំចោះទៅហើយងាយមិនចោះទៅហើយ សង្កេតការអន្តរកាលចេញផុតបានបន្តិច อย่าข้ามครูมาอย่าข้ามครูมา ឃើញថាក្រុមយោធាសៀមបានបន្ត កន្លងកាត់គោកំសោ បល័យ
បន្ទាយបាទជៀនទៅនៅកម្ពុជា មកបងអើយបាទវាមករៀបបាត់ទៅបងប្អូនបាទរៀននៅត្រង់ខាងហ្នឹង ខែ2ខែកញ្ញាឆ្នាំ2025បាននៅចំណុចអូនព្រៃច័ន្ទនៅក្នុងភូមិអូប៊ីកនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដែលយើងកំពុងតែបង្ហាញនេះគឺថាជារូបភាពរបស់យោធាបាទខាងសៀមបាទកំពុងតែធ្វើសកម្មភាពរៀបដំណើរកុំជេរបង បាននេះចាប់ដើមជីកធ្វើបកគោលដល់ដល់មកបងប្អូន នេះគឺស្វាតាមនឹងតែតាមនោះ បានត្រឹមតែមកថតឲ្យបងប្អូនមើលទេបាទបងប្អូនជួយ share បង វាមិនស្ដាប់យើងទេ ជួយ share មួយពុកម៉ែបងប្អូនបាទ ទៀងចាញ់ទៀងចាញ់ ចាញ់ហើយបាទនៅភូមិព្រៃច័ន្ទភូមិព្រៃច័ន្ទបាទភូមិព្រៃច័ន្ទស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបាទបងប្អូនមិនជិតគេយ៉ាងហេកុំគប់កាត់អីកុំគប់អូយួយពេកបាញ់ហើយ គេជួយគេ បាញ់ខ្ញុំខាងនោះ បាញ់លោកបងប្អូនបាញ់សាញ់គោលបាទបងប្អូនបាទវាពលគូវិញគូបាញ់ណាំគូពេញនឹងបងប្អូនបាទវាបាញ់បាទយកភ្លើងបាញ់ជីបរត់បងប្អូនវាយកភ្លើងបាញ់ជីបរត់បាទវាត្រៀមបាញ់ជីបរត់បាទបងប្អូនវាត្រៀមបាញ់ហើយពលវ៉ាក់គ្នាវាអីនោះបាញ់សាញ់គោលបងប្អូននេះបងប្អូនទេបាត់នេះបងប្អូន
បាញ់សែងពលពេញហ្នឹងបងប្អូនបាទជូនសៀមួយ វាមកអើយ អូវាចូលដាក់ វាពងឡើង វាពលដែរបងប្អូន ពងឡើង អូបាញ់សែងពលហើយវាពលនេះវាដែរអូរត់អើយបងប្អូនរត់បងប្អូននេះបាញ់សែងពលហើយពួកវារត់ដែរចូលមកមានទឹកអត់បងឲ្យសុំទឹកនេះបងឲ្យទឹកបងទៀតចែកគ្នាលុបតិចចែកគ្នាលុបតិចតអូបាញ់សែងពលលោកម៉ែបងប្អូនវារត់នេះវាពលអស់លេងហើយពួកយើងថយលឿនអូយពួកយើងថយលឿនអូយต้มตีนมองให้จะบอกมุกอ่ะมองมุกอ่ะประมาณโอ้ยทางยังถือไส้ปูอ้อยบันไส้ลูกบุกติลูกไหนลูกไหนชื่อใครอ่ะโอ้ยชื่อไหนอ่ะtrời cô biết banh có bay sai lên pin thằng on ngoài không được sai on kia ngoài không nhom thử đây ôi ba ơi hiền xin đi xa nó con ôn ba ba đi nhầm cấp tao bây giờ còn ai tụt tua tao tăng từ môi viên tế và đào ta liên liên bút tay bom ôn dương thử say tầng off ngoài ôn chờ ban cũng mang ôn lớn đi bom ôn dương thử phát có bay say nữa là mọt pin bục đau pin bục off đi ngoài ôn rồi mang ngày này xếp ca đau khang này ngoài ôn ba ba chỉ lấy chụp mai phone mà Policeman này ở krom thì hiếm thay ban banh crop bạch xanh yang chả ba mà lơ bông phone mà rồi mình nhom phong này ban này phình bục rồi banh crop bạch xanh là phình năng ba bông phone chia porot bao dương đi lớn đi khla này có hôm là ấy ở lấy nhá hay cọp bay sai này phải chụp này là móc bên tầm mốc ngoài luôn mấy banh cọp bay sai ngoài luôn ô biết đâu ô biết đâu này đi ai nó việc cầm lang pi việc bà pi công chơi mà chị hai ơi chị hai đào rồi tận ông nghe dương pi đô đấy tạo mê tí u ơi anh em xong tôm chụp này như đã bao nhiêu hạt thôi
nè bông vô mới vô tâm như mà chắc nó anh như tầm ní ba bà cái đạp đá lụt kia đâu ngay bông ba việc banh hay việc đồ lẹ na chỉ crom ô cho ba được ngay bông việc banh crop bay xanh ôi về đây việc banh hay độ crom màu việc cha chơi vì do crom thay đã trôi ngủ lan ghê nữa ô là lan phong sầm lấy nước máy ôn lan banh như chân vợ màu này bông mà ôn mà anh pơm với anh dây nè ơi mấy nhớ lấy việc banh crop bay sai ao chia pù rót dương tranh đó là lấy đặt cầm lăng mây về chỗ lấy cho làm đi sai cho mày ngoài ônทำตามฉบับอะไรเอาประเทศของเขาแล้วทำตามฉบับเองครับฮะ ทำแต่กระบอกđâu anh อยากได้ประเทศเขาแล้วอะทำตามฉบับเองครับฮะ bà màu xài cho mày đông thiệt bà lấy về đi ra mày đông thiệt đây จำเตี้ยจำเตี้ย mà như crop bay sai banh crop bay sai ao thua dương ở sạp nế chứ thì khang xiêm có pô lại mà nhá có sạp nế đây đây độ về độ một crom chơi hay là đạo crom mây trâu bà nó quạt cănกับlưng quạt ở nhẹ trang quạt đứng này bà quạt màu bằng crab chỉ muối nó chỉ chuồn cam chia dương chỉ chuồn sột trăng của mày can giậtกับlưngปลากับลงกรอบใบไส้มาเมาเที่ยวไงบนเมาเที่ยวไงบนมาซาในไปเล่นโดยมันจังมามันไปเรียบจังหายบังกรอบใบไส้แล้วจับดามเรียจังที่ไหนบ่าทีนี้มันเป็นติดโรยแงะที่พวกมันพูดนะชาวที่บ่ามีจะปีใบกรอบบ่าในเคยพวกมันพูดนั่นนี่บองโอนกลมโกบ้าตะโกบเจ๊บังมาเตี้ยได้บองโอนกลมโกบ้าตะโกบเจ๊บังมาเตี้ยได้บังยังเตยnữa mà bongโอนยังเยอะสนับคนนี้ตะโกบเจ๊ไอ้thôi bà cô ấy là pơm thôi sao đi đấy cái mà bụng mai bụng này ba này đã mau bạc grab và chia chun dương tem đó ngoài bụng đó tràn khăng à này ngoài bụng này thôi nhé bà chui xe mỗi bụng mai bóng bụng bà đầm bay oi bị phục lộ ban khơi đặt máy lô trăng nè bà xôm bay ta kê ba nhàกรอบใบใส่มาหลังซาในปีนั่งก็อดมีไอต่อได้ที่ได้มีแต่บองต่อได้ไอทีมการบุกมาพูนบ้านนี้สมเจตาปูรอดขมายไปยืงบ้าขมายไปยืงจังบ้านตะซอนตะเพียบเต้บ้าจังบ้านตะซอนตะเพียบอดจังบ้านไอเต้บ้านมีจีปูรอดยืงมีแต่บองบ้าดับเบิลกรอนแต่รุ่งปลาลูแต่ปนกบ้าโกปตายคางเตียนไทยมีอาบุตรกรุบได้บ้าให้คืนนี้มันติดโรยเนี่ยเต็มไอ้พวกมาจราเนี่ยมันเต้นบ่ไงเนี่ยปักเนี่ยคลังนะพวกมันพวกบ่จำลายดำไปตุกจิตสะใส่บ่ดำไปเอาติดภูโลกบานเคยบ่
អំពីទង្វើរបស់សៀមបាទថាសៀមធ្វើយ៉ាងណាដាក់ប្រជាជនរបស់យើងធ្វើយ៉ាងណាដាក់យើងបាទពុកម៉ែបងប្អូនបាទជួយ share មួយដើម្បីឲ្យពិភពលោកបានឃើញបាទហើយខាងគេមានច្រើនក្រុមណាស់ពុកម៉ែបងប្អូនបងប្អូនបាទមើលទៅអាណិតបាទអាណិតប្រទេសខ្ញុំណាស់បាទប្រទេសខ្ញុំចង់បានតែសន្តិភាពទេបាទហេតុអីបានជាជនជាតិសៀមបាទមកធ្វើយ៉ាងនេះដាក់ប្រទេសខ្ញុំបាទទស្សនវិជ្ជាមិញនេះបាទมันគួរខ្ញុំมันគួរថាខ្ញុំឃើញទស្សនវិជ្ជាមិញទេបាទបាញ់ក្របបែកផ្សែងបាទមកលើប្រជាជនរបស់យើងបាញ់ឡើងបាទទាំងខ្ញុំទាំងអីផ្សារភ្នែកបាទចង់ពុលតែម្ដងបាទទស្សនវិជ្ជាអស់នេះខ្ញុំមិនគួរបាទខ្ញុំមិនចង់ឃើញសោះតែម្ដងបាទតែឥឡូវនេះបានឃើញហើយបាទខ្ញុំអាណិតប្រទេសខ្ញុំណាស់បាទប្រទេសខ្ញុំស្លូតត្រង់ណាស់បាទចង់បានតែសន្តិភាពអត់ចង់បង្កហេតុជាមួយប្រទេសណាទេបាទហើយខាងគេនេះគេកាន់អាវុធគ្រប់ដៃបាទមានតាំងពីក្រមបង្ក្រាបបាតុករទៀតហើយខាងគេមានច្រើនក្រុមបាទគេបាញ់ក្របបែកផ្សែងមិនគេទៅអស់មួយក្រុមឯងគេបាញ់ហើយលក្ខណៈថាគេពុលគេចង់ពុលហើយគេដាក់ឈុតថ្មីមកឈុតទៀតបាទថ្មីមកឈុតទៀតឈុតចាស់ទៅបាត់អស់ហើយនោះបាទសំណានណាននោះវាពុលเลยដែរលោកមកពេលលៀបអាចកុំមកអូនបងឡាយបងចំណាយឈឺទេវាលេងឈឺហើយបាទជួយ share មួយពុកម៉ែផងបាទវាលេងឈឺខ្ញុំផាត់ក្របបែកផ្សែងចូលពុះមិញលក្ខណៈថាចង់សើពុកម៉ែពុកតែស៊ូបាទស៊ូឡាយដើម្បីចែកជូនពុកម៉ែបងប្អូនបាទដែលនៅផ្ទះប្រយ័ត្នមកឯងចាត់យាយនេះយើងមកវិញវិញឡូថ្ងៃនេះថ្ងៃទី17បាទខែកញ្ញាឆ្នាំ2020ហេតុការណ៍បាទហេតុការណ៍មិញនេះបាទទាហានសៀមបានយកក្របបែកផ្សែងបាទបាញ់មកលើបងប្អូនជាពលរដ្ឋរបស់យើងមកឲ្យបងប្អូនជាពលរដ្ឋរបស់យើងមកឆ្លុះនឹងក្របបែកផ្សែងបាទហើយខាងវាក៏ឆ្លុះដែរបាទហើយប៉ុន្តែខាងវាក៏ដូរអ្នកដែលឆ្លុះទៅវាដាក់អ្នកថ្មីចូលមកម្ដងបាទនេះបងនេះចូលហ្មងបាទដាក់ចូលក្នុងនេះចូលក្នុងនេះហ្នឹងដាក់មកគួរហ្នឹងទុកខ្ញុំដាក់ហ្នឹងមកជួយខ្លួនជាវាមិនឈឺទៀតណាវាលេងឈឺគាត់វាលេងឈឺប្រហែលលេងបងអូនហើយបានលើចាប់ដើមដាក់កង់ឡានទៀតបងប្អូនបាទវាលេងស្ដាប់ហើយវាគិតថាការងារវាហ្នឹងទេណាវាត្រៀមរហូតបាទនេះគឺនេះត្រៀមនេះធ្វើមិនមែនទេធ្វើបាញ់នេះធ្វើបាញ់តែកាហាយភ្នែកបាទអាហ្នឹងបាញ់ចំភ្នែកកាហាយនេះក្រុមថ្មីទៀតទេពុកម៉ែបងប្អូនបាទមិញក្រុមចាស់ខាងសៀមហ្នឹងគេទៅគប់បងតែយើងគប់ហ្នឹងតែបងឯងគប់ហ្នឹងគេបាញ់មកទៀតរត់ក្រោយដូចមិញហ៎គប់វាបាញ់ផ្សែងរត់ទាំងអស់នេះទៀតកាហាយភ្នែកហ្នឹងយើងលេងស្ដាប់យេប៉ុណ្ណេះណាបាច់ជេវាដល់ផាត់ខ្លួនយើងទៅខ្មែរវាអវត្តអីមួយបើខាងវាមានអជាស្រ័យបងប្អូននេះមិញសារតែទូរស័ព្ទអត់ស៊ីវ៉ាកុំយកដាក់ច្រមុះទឹកពុលច្រឡំមកយកទឹកទៅលាបលោពុលផ្សែងយកទឹកឲ្យគាត់
យើងឈោថតទីថតឈោនឹងចិត្តទៅក៏មានបានប្រយោជន៍ដែរ បងប្អូនយើងកុំគប់ហ៎ យើងសហការគ្នាបានយើងឈ្នះកុំធ្វើអីតាមចិត្ត ដោយសារតែបងប្អូនមិននិយាយអត់ស្ដាប់គ្នាគប់ទៅគេហ្នឹង តែគេចាប់ទៅហូបខាងចាំទៅចាប់ បាទ ពេលគេធ្វើអីត្រូវទៅក្នុងគេធ្វើខុសបាញ់ស្រួលគួយ បាទពុកម៉ែបងប្អូនទូសៀមួយបងប្អូនណាបាទដើម្បីឲ្យពិភពលោកបានឃើញថាបងប្អូនជាជនខ្មែរយើងចង់បានសន្តិភាពទេបាទជាស្រ័យពួកខ្ញុំខ្មែរពួកណាភាសាតែ slow ពេក តែខ្មែរអវ៉ានទុកនេះអើយក ុំជេរគេអូន ញ៉ាបងនឹង ទូសៀមួយនោះពុកម៉ែបងប្អូនដើម្បីឲ្យពិភពលោកបានឃើញបាទថានេះជាទង្វើរបស់ទាហានរបស់នៅខាងថៃខាងសៀមបាទហើយបងប្អូនប្រជាជនរបស់យើងអត់មានអីទេបាទសូម្បីតែខាងកម្លាំងកងកម្លាំងរបស់យើងបាទខាងទាហានយើងក៏គ្មានអាវុធក្នុងដៃបាទសូម្បីតែម្នាក់បាទហើយបងប្អូនប្រជាជនរបស់យើងមានតែដំបងឯបាទមានតែដំបងធ្វើអីគេអត់ឈ្នះទេបាទនេះលើចាប់ដើមដាក់កង់ឡានពេញហ្នឹងបងប្អូនបាទទូសៀមួយបងប្អូនបាទខ្ញុំមកហ៊ានថតបងប្អូនប្រជាជនរបស់យើងទេបាទបងប្អូនប្រជាជនយើងច្រើនណាស់បាទលក្ខណៈថាខ្ញុំថតនេះចង់បង្ហាញអំពីបាទទង្វើរបស់ខាងសៀមមកធ្វើមកដាក់ខាងយើងឯបាទកុំមាត់អូនបាទសិតតែក្រុម